để bác bỏ rồi tôi tung bê oi bóng sông tôm phong thay rung giang pro tai bóng mưa là rung lông bê đông xây gróp bích ngư mừng đáy bài mưa mân khơi ngày nhìn bóng tranh rôn tung vờ ôn tranh ốc bị khốn tranh khuyên xa vây sống bay tại bệnh đông cũng giang bóng tranh xây rôn ôm bê lọt lấy bóng tranh cực giang là bóng chân xa xa bệnh trời ơi xây chứ chấp là bóng vô trong giáp nôn tung ở xây toàn bay đồn cùng giang ruộng bóng lại quá ơi ôm tính toàn cồn kết trung sông tô bị bể đồn miên bom non tê thay tăng tinh khung chân miên ôn dù hai một rừng mân chlai tay chân ôi thay rung chân miên nàng bong tước nôm tức ôi sầy sông từng thuê rốt ngay ôi bong sông tôm trong giáp nôn tung ở sầy toàn bay đồn cùng giang ruộng bóng đại thoa ơi ôm tình toàn cầm kia trung sông tô bị bể đồn miên bom non tê thay mềm sẽ chạy chất rồng cô hia sầm rất rất thi มันนี่ก็ตระสมปัวคันเต้มันแน่มันแน่สดตายอย่าบอกโดยขี้สดตายจังดอกเล้งมันจะตะปุ่นเอาในใครกาพิวตุมันแน่มันแน่ได้อาอ้างแบบนี้เฮียนตะตูลคอไตรเต้การบาดพิบเรือบมาไรการเมียนดอกมันจะตะปุ่นแน่หน้าเฮียนเงือบช่อประชมมกหนึ่งพิบกระปุ่นมกระบักเก้บาสู้บ้านก็ช้ำในใจมาเฮ้ยก็เตรียมครุ่นซาไปให้เธอหยุดบ้าระบักปุ้ลุกนะเหมือนข้อปีแรงคลาไอ้เจนใครตรงนู้นที่บ๊อบปั้นสำได้ไปริจบอลสมตรงมีนแปรบรรทุลขนมก้าสำไรตากู้สำไรตามหยุดบอลเหมือนตุกอนุที่ครับตูลเพื่อตามแต่ยิงเตะเป้ได้ยิงเตะดอกเปล่าที่จะแบ่งยิงหนึ่งกับตุ๊กเก้ลูกปรึกษาและสุริยาสมได้ปริจบทมหาดอมสมสะนิริติดาอันเจลีเตรียมบ้านดองหายโจริจเบียงนกบหนุ่มออมพระดำนาลอยมันตรีดิจิกะกรุบดำนับถนัดตึงออกขณีมีมพระเพียะหนึ่งตึกหมกสระปอบสระโปนกรีมกร่อมจำนายเมินเพียะกระไดจุดตะปูลสัจจะมหาเสนานกบหนุ่มเตรียมบรรดาปนตีโตดอยจำนองขนอกนีเมินยุตปุล
អាចជំនីតបដល់ខ្លាំងខ្លាមហិមានៃនគរភ្នំធ្លាប់ឈ្នះគ្រប់សមរភូមិប្រជុំហេតុអីក៏បណ្ដោយខ្លួនឲ្យធ្លាក់ក្នុងសភាពបែបនេះដែលឯងមិនបានធ្វើខុសសុំបីតែបន្តិចមិនក៏មិនរើបំរាមិនក៏មិនប្រឆាំងបើប្រតិជីប្រជានឹងទស្សពិតរាជធរចានីកុំមកខំជើងយ៉ាងណាក៏ទៅមិនរួចដែរទស្សពិតរាជធររបស់ព្រះមហាក្សត្រពិតជាមានដរាបណាព្រះអង្គស្វែងយល់ពីសច្ចៈពិតភាពទៀងត្រង់ពីបុគ្គលដែលជាប់ពីយុត្តិធម៌ត្រូវតែមានចំពោះមនុស្សល្អយើងពុំអាចជោគអតិពលនៃចិត្តមីនះឬក៏យុទ្ធសាស្ត្រប្រឆាំងយកទៅដោះស្រាយបំពេញលើបញ្ញាញាណរបស់ព្រះមហាក្សត្រឡើយឆ្លៀតឱកាសនោះកងទ័ពយសមហនគរដឹកនាំដោយប្រជាមោសកតិអមដំណើរដោយមន្ត្រីមិនសឹកមហាពលទាំង8ក្រងដោយកងទ័ពរាប់ពាន់នាក់បំពាក់ដោយអាវុធយុទ្ធភណ្ឌសម្រុកលុកជនគរភ្នំទាំង7ជីកមុននឹងហើយរបស់បច្ច័យនគរភ្នំហើយទាំងអស់គ្នាសម្រុកចូលឈប់កងទ័ពទាំងអស់គ្នាប្រុងប្រយ័ត្នមានទ័ពនគរក្រៅចូលឆ្លៀនពៀនហើយត្រៀមប្រយុទ្ធចូលបងគ្នាចូលបងគ្នាចាប់ពីណាតោះអូយបាច់ចាំព្រះរាជបុត្រព្រះធីតាមហាពលកងពលនគរភ្នំស្ដាយណាស់ដែលខ្ញុំមិនបានចូលរួមសកម្មប្រយុទ្ធនេះព្រះរាជបុត្របាបកម្មធ្ងន់ណាស់ក្របគម្រាមនគរភ្នំមនុស្សស្លាប់ពាសវាលដោយសារសង្គ្រាមទូតព្រះបង្គំមិនបានបន្ទោសត្រង់ទីចំពោះព្រះច្បាប់របស់នគរដាក់ទោសចំពោះជនដែលជាប់ទោសបាត់ពៀនវាំងបើសិនជាទូលបង្គំមិននៅក្នុងច្បាប់ខ្នោះគ្នាទីនោះយៈសមហនគរក៏មិនអាចធ្វើភ្លៀងធ្វើផ្គរបែបនេះបានដែរព្រះរាជាអ្នកស្នេហាជាតិមាតុភូមិទាំងអស់បើសិនជាមានចិត្តក្រោយមែនយើងនឹងជួបគ្នាសារជាថ្មីម្ដងទៀតខ្ញុំមិនចិត្តពុលមិនអាចរស់នៅដោយគ្មានអ្នកទាំងអស់គ្នាបានឡើយប
លោកនាយកខ្ញុំបានមកពីស្ថាប័នសារព័ត៌មានកម្ពុជាសូមរំខានពេលវេលាលោកបន្តិចដើម្បីសម្ភាសន៍ពីការរីចម្រើនអំពីក្រុមហ៊ុនរបស់លោកខ្ញុំបាទក៏ម្នាក់ដែរជាបុគ្គលិកសារព័ត៌មានសូមចុះផ្សាយពីក្រុមហ៊ុនរបស់លោកព្រោះថាជាក្រុមហ៊ុនឈានមុខដែលគួរឲ្យចាប់អារម្មណ៍បាទជន់អ្នកផ្សេងមានត្រៀមសំណួររួចហើយនៅបើមិនទាន់បានត្រៀមទេក៏ឆាប់គិតទៅខ្ញុំនឹងបានឆ្លើយជាបន្តបន្ទាប់អ្នកទាំងអស់គ្នាក៏ឆាប់បានយកធ្វើជាប្រយោជន៍ខ្ញុំក៏បានទៅបំពេញតួនាទីប្រចាំថ្ងៃស្ដាប់ទៅក៏ដឹងហើយថាពេលវេលាគឺជាខ្លាំងមាសប្រាក់របស់លោកប៉ុន្តែយ៉ាងណាលោកចំណាយពេលតែបន្តិចទៅក៏មិនមែនជាការខាត់បងក្រុមហ៊ុនក៏ជាគំរូនាយកក៏ឈានមុខនាងខ្ញុំគិតថាវាជាប្រយោជន៍បានអញ្ចឹងអ្នកនាងជួយមកភ្លឺទៅថាគួរលើកយកសំណួរណាមកឆ្លើយមុនអភិវឌ្ឍនិងភាពរីកចម្រើនគោលការណ៍ចម្បងគឺត្រូវក្តាប់ភូមិសាស្ត្រអតិថិជននិងការចំណូលចិត្តកែច្នៃកែពណ៌សម្បុរសុភ័ណភាពនៃអនាម័យជាចំណុចភោគផលនៃប្រាក់ចំណូលគ្រឹះជាមូលដ្ឋាននៃបទពិសោធន៍ពិធីការ marketing គ្រប់គ្រងបានល្អសមាជិកសកម្មទៀងទាត់នៃប្រាក់បៀវត្សប្រចាំខែនេះហើយគឺជាបេះដូងជាសសរទ្រូងនៃអាជីវកម្មគ្រប់រឿងទាំងអស់លោកនាយកអធិប្បាយប្រណិសាព័ត៌មានយើងនេះគឺសំស្របនឹងការរីចម្រើនរបស់ក្រុមហ៊ុនមហាសម្បត្តិហើយចុះបញ្ហាផ្ទៃក្នុងបញ្ញោតាមមហាសម្បត្តិក្រុមហ៊ុនដ៏រីចម្រើននេះមានអ្វីដែលគួរកត់សម្គាល់ក្នុងកត្តាណាមួយដែលជាក្តីព្រួយបារម្ភទេបាទអញ្ចឹងពួកលោកសាគិតមើលភាពរុងរឿងសម្បូរបែបរីកចម្រើនរបស់មហាសម្បត្តិដ៏ធំធេងមហិមានេះបើមានភាពអសង្កមឬក៏ពពួកជនឆោតអាកាសជ្រាបចូលបាននោះមហាសម្បត្តិតើមានភាពរុងរឿងដល់របៀបណាទៅសំណួរនេះពួកលោកយកទៅគិតពិចារណាហើយឆ្លើយខ្លួនឯងក៏បានស្ដាប់ទៅលោកពូកែគ្រប់រឿងស័ក្តិសមបំផុតជាផ្ដិតចករវ័យក្មេងដ៏ឆ្លៀវវ័យមែនអរគុណហើយដែលសាខ្ញុំមហាសម្បត្តិភិរមច័ន្ទខ្លាចជាផ្ដិតចករដ៏ល្បីល្បាញឈ្មោះអស់លោកទាំងអស់គ្នារួមទាំងអ្នកនាងផងក៏បានដឹងតែទាំងអស់នេះណាក៏បានមកពិភពពង្រឹងនិងឈលលើឧត្តមគតិកាងារហើយនេះក៏ជាគោលសំខាន់ហើយអ្នកសារព័ត៌មានក៏ដូចគ្នាគួរតែរសារចង់បិទជាអនុប្រទេសសួរប្រយោគណាខ្ញុំក៏ឆ្លើយប្រយោគនោះប៉ុន្តែគួរតែទទួលខុសត្រូវផងក្នុងការផ្សព្វផ្សាយអំពីសិទ្ធិប្រជាពលរដ្ឋនិងសិទ្ធិបញ្ញារបស់លោកលោកនាយកពិតជាប្រកែមែនសិស្សប្រកែក៏ដោយសារតែគ្រូល្អហើយគ្រូដ៏ល្អនោះពិតជាលោកប៉ាខ្ញុំនោះហើយអូលោកអាចលោកអាចមកហើយចាំតែគាត់ទៅគាត់ទៅគាត់ទៅទៅអូសំទោសសំខាន់មួយសំទោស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 មួយបានទេសំទោសមួយបានទេហើយសំទោសខ្លាញ់បានមួយសំទោសមួយសំខាន់មួយលោកមហាសម្បត្តិសំទោសមួយបានជប់សិនលោកមហាសំទោសមួយអើលោកធានអើហៅបងនេះបងខំរកខ្ញុំមួយអាទិត្យហើយណាសុំទោសបាទវាគឺជារឿងផ្ទាល់ខ្លួនទេរឿងផ្ទាល់ខ្លួនក៏ល្អដែរព្រោះពួកខ្ញុំបានទៅលើលោកគឺមិនដែលបានជួបផ្ទាល់សោះបានបត់សម្ភារផ្ទាល់ពីជីវិតក៏បានដែរណ៎អូបាទបានខ្ញុំមិនកំណាញ់ទេក៏ប៉ុន្តែក៏មិនមែនជាពេលនេះដែរពីព្រោះជិតដល់ពេលដែលខ្ញុំត្រូវប្រជុំជាមួយបុគ្គលិកហើយណាខ្ញុំទៅហើយណាលោកលោកសុំទោសលោកសុំទោសលោកជួយខ្ញុំបាទសុំទោសបាទស្ពានសិនទេលោកជួយបានទេលោកជួយបានទេសុំទោសជួយបានទេលឺតែប៉ុណ្ណាខំរត់មកសុំបាត់សម្ភារមិនគិតសោះថាមកជិះបានស្រូបយកសម្លេងស្រីតាមទូរស័ព្ទគាត់ទៅវិញហើយចុះភារយារបស់គាត់ទៅណាណោះមិនគុំមិនដែរឃើញហើយចុះអាណាតដឹងមែនទេyou
សុំទោសលោកអឺលោកនាយកនាងខ្ញុំសុំតែបន្តិចទៀតទេសុំខាប់ខ្លីៗក៏បានហើយនេះជាស្រីរបស់នាងទៀតហើយចង់សួរអីក៏ឆាប់អធិប្បាយមកខ្ញុំក៏ឆាប់បានឆ្លើយហើយនាងក៏ឆាប់បានទៅលោកចិត្តទូលាយសំនឹងកិត្តិយសរបស់លោកមែនបែបនេះគឺជាកម្លាំងសក្ការរបស់សាព័ត៌មានខ្ញុំហើយអឺសុំតែ3ម៉ាត់ឬ5ម៉ាត់ក៏បានគឺសំណួរពាក់ព័ន្ធនឹងអ្នកម៉ាក់របស់លោកចុះចដនចតាម៉ាកុងអ៊ំមីងមីជាលួតជាលាឬមួយកមិតភ័ក្រនោះខ្ញុំត្រេករេការអស់អ្នកនាងដឹងគ្រប់រឿងចឹងហ่ะប៉ុន្តែនាងខ្ញុំគិតថាលោកនាយកស្ដាប់ប្រធានបទនៃការឆ្លៃមិនច្បាស់គឺអាចនាំឲ្យចាក់ប្រធានសំណួរនាងខ្ញុំគឺមានតែម្នាក់គត់គឺអ្នកម៉ាក់របស់លោកគ្មានការពាក់ព័ន្ធស្អីនឹងក្រុមគ្រួសាររបស់លោកទេគឺឆ្លៃតែអ្នកម៉ាក់ម្នាក់គឺចាំសំណួរបាត់ទៅហើយអញ្ចឹងហ่ะក៏បាននាងស្ដាប់ទៅហើយក៏គាត់យកទៅផងអ្នកម៉ាក់របស់ខ្ញុំណាជាស្ត្រីដែលមានប្រជាប្រិយភាពគួរឲ្យស្រឡាញ់គាត់ជាប្រភេទមនុស្សដែលមិនចង់ដឹងរឿងរបស់អ្នកដទៃហើយក៏មិនមុខក្រាស់មិនមុខខ្លាញ់មិននិយាយបបាច់បបោចច្រើននៅមានទៀតខ្ញុំប្រាប់នាងមកពឹកធំណាក៏នៅតែមិនអស់រឿងរ៉ាវរបស់គាត់ដែរតែសូមប្រាប់នាងជាព័ត៌មានចុងក្រោយទៅចុះអ្នកម៉ាក់របស់ខ្ញុំមិនចេះអត់គេធុញទ្រាន់ដោយសារតែគាត់នោះទេទៅយកទៅសរសេរទៅហើយចុះតាមនឹងទៅចុះខ្ញុំអាចទៅបានហើយមកទីអូវិសតាលំភិញគឺផ្លេករូបថតអ្នកម៉ាក់របស់ខ្ញុំប៉ុន្តែយ៉ាងណាក៏មិនអាចទៅរួចដែរព្រោះថាសំណួរនេះគឺផុសដោយមិនបានត្រៀមឯកសារទុកជាមុនហើយខ្ញុំក៏ដូចគ្នាមិនដឹងថាទៅជុំរូបថតអ្នកម៉ាក់របស់ខ្ញុំមកពីណាអរនាងបានភ្លាមភ្លាមបាននោះទេព្រោះខ្ញុំមិនបានទៅរៀនសិលពីអ្នកសច្ចੰឬក៏អីសេះផងយល់អោះនាងជួយដាក់រូបថតនាងចំនួនទៅក៏បានប៉ុន្តែកុំភ្លេចណាស្កែនពង្រីកភ្នែករបស់នាងឲ្យបានធំធំផងដើម្បីកុំឲ្យចាញ់ទីទុយអឡូហើយរជាអូនខំមកពីនេះធ្វើស្អីទៅដឹងថាខ្ញុំកំពុងតែជួបជាមួយនឹងអ្នកកាសែតអូនណាក៏ដឹងដែរថាពួកអ្នកកាសែតណាឃើញឬកលិស្អីគឺនិយាយនឹងហើយចុះបសុយចុះប៉ាចំតំពោះមុខទៅឲ្យបងនេះយកមកទៅទុកណែណាណែអូនថាគាត់ធ្វើស្អីឲ្យប្រយ័ត្នផងទៅបានហើយចប់ពីការងារចាំបងទៅរកឯងនឹងក៏ម្នាក់ដែរចេះលុមុខយើងតកាត់មិននឹងចុចទទួលមិនក៏មិនលេខសិនអខ្ញុំបានឃើញលេខក្រែខ្ញុំស្មានតាអតិថិជនសំខាន់ឬមួយក៏ដៃគូភិហ៊ុនបានជាខ្ញុំលើកទទួលបែបនេះវិញតែខូចការអស់តែកុំមកគាត់តែទៀតព្រោះលោកប្រងបានបើក speaker ចេញមកក្រៅពួកអ្នកកសែតប្រកាសជាលឺសំបីតែខ្ញុំបាននៅឆ្ងាយពីលោកប្រងក៏គង់តែលឺច្បាស់ហឹមពិតជាអញ្ចឹងមែនណាបាទទៀតហើយហើយនេះក៏យើងនឹកមិនឃើញសោះអញ្ចឹងហ៎ពិតជារំខានមែនអើខ្ញុំបានគួរតែតបស្រ័យយ៉ាងម៉េចដែរតាទៀនអើក្រាញ់អាចកែព័ត៌មានបានខ្លះអើអញ្ចឹងហ៎កែព័ត៌មានណាអើយើងទៅទៅលឺឯងនិយាយទៅនៅពេលនេះគ្មានផ្លូវទេមិននឹងអាចទៅរួចថានឹងមានចិត្តមកចិត្តក្រោយនោះនៃយើងកំពុងតែគិតស្អីបានជាប្រារម្យរវើរវាយបែបនេះណានីតាឯងមកមកដល់កាហាយដល់សារតែនាយកក្មេងស្ដីឲ្យនឹងអីចាំមានរឿងស្អីទៀតក្រៅពីរឿងហ្នឹងសុកសុកឯងក៏មលុតយើងទាំងព្រឹកមហាសម្បត្តិសំចិត្តនោះជាស្អីទៅអស់ចាស្អីមកពីណាក
ន់តែជាបកគលអ្នកមានតែប៉ុណ្ណោះសំដីណាចុះមេឃទ្របអង្គុយបែបនេះគេហៅថាសិលធម៌អន់ចេះធ្វើប្រធានដឹកនាំកិច្ចការកើតសូមមួយម៉ាត់ណាសក់មួយជើង100ម៉ាត់1000ម៉ាត់ស្ដាប់ទៅសត្វតែជារឿងទៅត្រជាដឹងដងផ្លែផ្កាថែមទាំងចម្រុញឲ្យជើងហ្នឹងណាចូលរូបថតយើងទៅដាក់លើទំព័របទសម្ភាសអ្នកម៉ាក់របស់គេថែមទាំងឲ្យស្កេនផ្នែកនឹងឲ្យធំកុំឲ្យផ្នែកយើងចាញ់តិចតួយណែឆៃសមន់បើសិនជានាងវិញណាប្រហែលជាច្រឡោតជើងយើងទៅទៀតមនុស្សប្រភេទនេះកាត់អណ្ដាតចោលទៅទៅផ្សំជើងពុទ្ធោអើយនេះឯងកំពុងនិយាយស្អីនឹងនេះតាជាអ្នកកសាតណាធ្វើចិត្តឆោឆាបានយ៉ាងម៉េចនឹងកើតទៅខំតៃអត់ធន់ណាកូនម្ដាយនេះនេះនាងច្បាយយើងពីអង្ការឆៃសមន់នាងកាន់តែខ្លាំងដៃហើយជាបាក់ពួករបស់គាត់ស្អីមហាសម្បត្តិសំចិត្តនោះឬមួយក៏យើងឲ្យពិតប្រកបមិនបានតាំងចិត្តធ្វើជាម៉ែទេហើយក៏មិនឈរជាគ្នារបស់លោកសំចិត្តនោះដែរគ្រាន់តែចង់ដាស់តឿនក្តៅក្រហាយតើវាបានស្អីមករកវិធីអីផ្សេងដោះស្រាយវិញទៅជួនកាលអាចជំរុញឲ្យការងារបានល្អប្រសើរចាលោកស្រីនាងខ្ញុំនឹងធ្វើតាមព្រោះស្ដាប់តើមានហេតុផលដែលអាចនឹងទទួលយកបានប៉ុន្តែមិនមែនគ្រប់រឿងទេណាមហាសម្បត្តិសំចិត្តម្នាក់នេះគឺយើងសំផ្ដាច់មកហើយចាណាក៏យ៉ាងនោះទេជានរោការពិតឲ្យឃើញនៅអាកំបាំងណាខ្លះដែលគេកំពុងតែលាក់មនុស្សប្រុសដែលលេងបោកបែបនេះណាចឹងចូលចិត្តចាជម្រាបសួរបងឯកសារមែនទេចាចាបងចាចាណានីលេខាលោកប៉ាតំនីទេចាពេលនេះតំនីព្រោះភឿណាត់មិនតមកដល់ពីពេលនេះទៅមានពេល1ម៉ោងដែលលោកនាយកអាចជួបសម្ដែងសម្ដាល់បានបាទអរគុណលោកនាយកពិសាកាហ្វេដែរទេអស់មិនដែរទេខ្ញុំញ៉ាំពីព្រឹកហើយចាអរគុណនេះថ្ងៃចិត្តត្រង់ហើយណាម៉ោង 11:15 នាទីទៅហើយគាត់តែគេចេញទៅធ្វើការចុះគេរវល់ស្អីណាស់ណាទៅនោះណែនីតានាងមិនគិតតែញ៉ាំបាយញ៉ាំទឹកស្អីទេពោះយើងនេះកូនញឹកញាប់ហើយណាហើយឃ្លានអីដោះស្រាយស្អីសកត់កាពះមកពេលសិនទៅក៏វាមិនស្អីដែរឆៃបំណាច់នឹងមកទៅហើយខ្ញុំមិនចង់ឲ្យខកជើងទេចឹងណាក៏សួរមកក្រាស់ជាប់លោកចិត្តស្អីម្នាក់គេនោះម្ដងទៀតទេឲ្យដឹងថាគេម្នាក់នោះវាធំជាងម៉េចធំជាងដីប៉ុណ្ណាគិតថាខ្លួនឯងនឹងក្រអឹតក្តំរបៀបនេះរហូតឬមកក៏យ៉ាងម៉េចតែយើងគិតថានាងនេះស្អិតពេកហើយតែដឹងឯនេះតាបើមិនស្អិតទេម៉េចនឹងបានជួបជើងក៏លឺនៅតែជាស្រាប់ហើយថាលោកប៉ារបស់គេនោះជាមនុស្សបែបណាគឺដូចតែឯងដឹងនឹងហើយតែប៉ាក៏ចេះបែងចែកប៉ាដឹងថាអ្នកម៉ាក់របស់កូនទៅជាបែបនេះក៏ជាការរួមចំណែកមួយជ្រុងនៃការខុសរបស់ប៉ាដែរតែទោះជាប៉ាឆ្លើយវិញយ៉ាងណាក៏ដោយប៉ាក៏បានរៀបចំការរុណើរបស់ម៉ាក់កូនឲ្យបានសមរម្យទោះជាប៉ាបានដឹងថាអ្នកម៉ាក់របស់កូនស្អប់ប៉ាមិនចង់ឃើញមុខដោយឡែកភាពទទួលខុសត្រូវគឺប៉ាបានបំពេញជាទូនាទីជាស្វាមីរបស់អ្នកម៉ាក់របស់កូនហើយណ៎ឯងក៏ដឹងកន្លងមកណាប៉ាបានដាក់ខ្លួនធ្វើជាទុនជ្រាយអង្វរអ្នកម៉ាក់របស់កូនក៏គឺនៅតែមិនព្រមគឺអាភិបតៃអហង្ការនេះហើយវាគ្របដណ្ដប់ទៅលើរាងកាយរបស់អ្នកម៉ាក់កូនណ៎ប៉ា
អាយុប៉ុណ្ណេះកាយសម្បត្តិក៏នៅរឹងមាំសតិក៏នៅល្អប៉ាគួរតែកំដរជីវិតខ្លះផ្ទះសម្បែងដីធ្លីអំណាចទ្រព្យធនប៉ាមានអស់ហើយហើយតែប៉ាបានជារស់នៅឯកោផ្លូវចិត្តឯងក៏ដឹងដែរមនុស្សប្រុសណាហើយប៉ានេះក៏ជាប្រុសគឺត្រូវការមេគ្រួសារដែលយល់ចិត្តណែប៉ានិយាយបែបនេះណាមិនមែនបានន័យថាម៉ាក់កូនមិនល្អនោះទេតែប៉ាសុំពេលធ្វើចិត្តមួយរយៈយូរឬក៏ឆាប់នោះគង់តែនឹងបានជួបគ្នាវិញតាយើងគួរតែរកវិធីដើម្បីអូទាញនាមរបស់កូនមកផងអរគុណលោកប៉ាហើយដែលនៅបារម្ភពីម៉ាចាំណាម្ដងនេះលោកត្រូវតែឆ្លើយនឹងសំណួរខ្ញុំឲ្យបានលោកចិត្តលោកមិនអាចគេចផុតពីទំពាស់មុខរបស់ខ្ញុំបានទេចាំតែមើលទៅនេះនាងឯងជឿជាក់ដល់ម្លឹងផងហើយនីតាបើឯងមិនជឿទេឯងក៏មើលងាយណាស់នាងចាំតែមើលទៅឆៃអោះមកហើយណោះថ្ងៃនេះបងត្រូវនាំអូនទៅញ៉ាំបាយថ្ងៃត្រង់នេះកញ្ញាតែប្រាប់អ្នកម៉ាក់រួចហើយអញ្ចឹងហ៎ថាខ្ញុំមិនញ៉ាំបាយផ្ទះទេបានអញ្ចឹងកញ្ញារើសហាងទៅទីណាក៏បានដែរឲ្យតែកញ្ញាចូលចិត្តតោះបងចិត្តអូនហេតុហើយអេគេទៅបាត់ហើយណាបាវលមកធ្វើអីថ្ងៃនេះមិនបានសម្រេចទុកថ្ងៃក្រោយទៅក៏មិនទាន់ហួសពេលណាអើព្រឹកមិញខ្ញុំចង់ញ៉ាំអាហារជាមួយបងចិត្តដែរតែក៏មិនចង់រំខានព្រោះឃើញបងកំពុងតែធ្វើបាត់សម្ភារជាមួយនឹងក្រុមអ្នកកសែព្រោះតារឿងនេះហើយដែលធ្វើឲ្យបងនេះឈឺក្បាលពេញមកព្រឹកធំគឺនាងស្អីកសែតម្នាក់នោះនាំរំខានគួរឲ្យធុញទ្រាន់ណាស់តែក៏គួរឲ្យចម្លែកក្នុងចិត្តក្នុងអារម្មណ៍យ៉ាងម៉េចទេដូចជាធ្លាប់ស្គាល់នាងម្នាក់នោះកាលពីណាមកមិនដឹងដូចជារបៀបរាជនីឬក៏ព្រះរាជធីតាអីមិនដឹងទេប្រហែលជាបងមកខ្សែភាពយន្តភាពបរានច្រើនទៀតដឹងបានជាដកអារម្មណ៍កត់ដល់តួឯស្រីនោះបងមានពេលណាតែមើលកុននឹងបានឃើញតួឯស្រីចាប់អារម្មណ៍នៅក្នុងចិត្តនោះតែក៏មិនកត់ដែរប្រហែលជាភ្លាត់យកសំម្ដងៗហើយក៏ចាំទុងអើតែកុំចាប់អារម្មណ៍អីបងគិតថានៅពេលនេះបងចេះតែនិយាយទៅកុំឲ្យស្ងាត់ឥឡូវនេះបាយមករឿងជាម្ដងកញ្ញានឹកឃើញចង់ញ៉ាំអាហារនៅទីកន្លែងណាបងកាច់ចង្កូតទៅណាអញ្ចឹងទៅផ្សារទំនើបតែម្ដងទៅញ៉ាំហើយនឹងអាបានដើរទិញអីវ៉ាន់ខ្លះជើងថារូបនេះគួរតែបង្រួមឲ្យវាតូចជាងនេះទេឬស្ទាយឲ្យខុសគ្នាឲ្យបានច្រើនស្លឹកទៅរួចហើយដាក់ក្នុងកាបូបលុយវិញចង់បើកមើលពេលណាក៏បើកមើលបានព្រៀមអូច្បល់អត់ទេតែមិនដឹងថាការងារស្អីពួកគេទេនេះពិតជារំខានមែនមើលសុំតិចមើលសុំតិចមើលមើលអូអញ្ចឹងសោះណាបានជាអកូននោះយកមកធ្វើជាកម្មសិបអាញ់មុខរបស់ដែលមានគុណភាពបែបនេះណាអាញ់ពេញចិត្តបានហេតុអីក៏ពួកយើងពេញចិត្តមិនបានទៅអូទាំងអស់គ្នាក៏ពេញចិត្តរូបនេះដែរហ៎នោះមែនទេណែអត់មកជួយគ្នាគ្នាយកទុកណែណែណែអូអូពីបងហើយប្រុសអត់ទៅជុំគ្នា
គ្មានរឿងស្អីទេក្រៅពីអារឿងហ្នឹងណែមកពីអញហ្នឹងអើអត់ទេមិនមកពីគ្នាទេគឺគេតាអាខ្ញុំក៏ដែរគឺរុករបស់គេនោះហើយណែណែលោកទីហោបាទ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 តោះតោះតោះហុយអាចទៅជួបប្រុសប្រងសរហូនហុយអូយស្លាប់ហើយលោកផៃជួយយកអត្ថបទរូបថ្មីនេះទៅឆ្លងផ្នែកតៃនិពន្ធផងព្រោះត្រូវចុះផ្សាយលេខថ្មីនេះអូនេះជាបញ្ហាទឹកចំនួនតាអញ្ចឹងប្រញាប់យករូបភាពនេះយកទៅឲ្យអ្នកបញ្ចេញរូបភាពទៅណាបាទអូយហុយដូចជាស្គីបរមាស់អីយ៉ាងម៉េចទីនេះកាប់អីចេះហុយជួយយកអត្ថបទនេះទៅឆ្លងផ្នែកតៃនិពន្ធផងនេះជាស្អីនឹងអើគឺសម្ពោធបើកការដ្ឋានថ្នល់ជាតិចាំខ្ញុំចាត់ការឲ្យជួយរុកនេះទៅដាក់ម៉ាស៊ីននៅខាងនោះទៅបាទអរគុណម្លេះទេណែហើយចុះលោកឯងចូលមកធ្វើស្អីហ្នឹងឈួតទេខ្ញុំទេដែលត្រូវសួរនាងព្រោះនេះជាបន្ទប់ទឹកប្រុសប្រុសណាស្លាប់ហើយហើយនេះយើងច្រឡំបានយ៉ាងម៉េចទៅតែនាងឃើញអាចកំបាំងខ្ញុំអស់ហើយណាហើយឃើញប៉ុណ្្នឹងដែរងីម៉ាលីកាំងគេតានៅក្នុងហាងលោកកៅអៅសិចស៊ីជាងនឹងទៅទៀតប៉ុណ្្នឹងសោះគ្មានស្អីគួរឲ្យមើលទេគិតតែលោកទៅអ្វីដែលកើតឡើងនៅថ្ងៃនេះមើលហើយក៏បិទមាត់ផងហាមមាត់ដាច់បើដឹងដល់មនុស្សទី3គឺគ្មានអ្នកណាទេគឺលោកឯងនឹងហើយហើយរវល់តែឆ្លើយឆ្លោះជាមួយនឹងខ្ញុំធ្វើស្អីមិនក៏មិនពាក់វាចូលទៅវិញតើនាងណាចូលទៅក្នុងបន្ទប់ទឹកវិញក៏បានឬក៏រត់ចូលទៅក្នុងបន្ទប់ទឹកស្រីឲ្យផុតទៅនឹងអាចខ្ញុំបានស្លៀកពាក់ផងបើមិនចង់ឲ្យមនុស្សទី3ឃើញណាឆាប់ទៅទៅអូអូខ្ញុំថាពេលនេះចេញទៅមិនទាន់ទេឆាប់ចូលទៅក្នុងបន្ទប់ទឹកសិនទៅព្រោះមានគេមកហើយណែណែណែជប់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 ណែអឺបន្ទប់នេះគឺយើងនៅហើយណាឯងទៅបន្ទប់ខាងនោះតើព្រោះថាយើងជិះពោះខ្លះណារៀកណាគឺយើងរៀកអូយអូយវិតហើយនាងរុនជើងមិនស្រួលក្នុងចិត្តនោះទេស្អីគេអាមិនស្រួលចិត្តរបស់នាងនឹងអានីតាគឺអាកាងារដែលមិនបានសម្រេចនោះអីឯងមិនឃើញទេឯងព្រឹកមិញចេះធ្វើមិនឃើញទៅកើតណារីក៏អញ្ចឹងដែរអូគឺនាយកក្រុមហ៊ុនក្មេងម្នាក់ហ្នឹងអីថៃក៏មិនឃើញឃើញហើយក៏ឆ្ងល់ថែមទៀតផងហើយក៏កើតកំណត់សង្ស័យភ្លាមឆ្ងល់ហេះនេះអញឆ្ងល់អីហាសង្ស័យនោះបានន័យថាយ៉ាងម៉េចទៅពេលនេះឆ្លើយមិនទាន់ត្រូវទេព្រោះកំពុងតែសង្កេតកំទាន់សួរដេញដាល់ពេកអ្នកនាងម្ចាស់ចាំទាល់តែច្បាស់នាងខ្ញុំនឹងឆ្លើយប្រាប់ភ្លាមណែណារីនេះឯងនឹងកំពុងតែគិតអីហ្នឹងអូណារីគេគិតថាព្រះនាងម្ចាស់ហ្នឹងណែកំពុងតែជួបទេវបុត្រជាសេះសោះហ្នឹងហើយញ៉ាំតែខ្ញុំញ៉ាំទៅចង់ញ៉ាំប្រតូចអូចង់ញ៉ាំទៅញ៉ាំទៅញ៉ាំបបងញ៉ាំទៅញ៉ាំបបងទៅញ៉ាំបបងទៅញ៉ាំទៅអូនក្បួនញ៉ាំបបងញ៉ាំហើយណែៗហៅប្រតូចជើងញ៉ាំទៅដាក់ខ្លួនឯងទៅកូនអូ
ôi chạy nặng đi hiện họ nhá chạy mình lại khinh tế chạy nát chà chạy nặng đôi chà nặng lõn nát lõn nát cô lõn nát buổi chớp từng một nhịp chân từng ba sải là cô nát nhập tin chạy mẹ còn ta ở cha men còn nhầm hay chạy mẹ tham tiền mặt tiệt tứ nè pro tô nhầm chân chân nhầm được bàn chân đấy nhầm hay chân được thọ ruột nè nọ nọ mặt tiệt mặt mực bàn nè nâng ơi chạm mà nè pro tô mình chạm mẹ nhầm chân chân nè cô nè mẹ hay chụp mặt chân cụ ơi sẽ lành mẹ nhâm sao mà tay cơ à mà pa mà pa mà pa à ta chưa bong tê ba bong sông tô ôi bóng sông tôm phong thay rung giang pro tai bóng mưa là rung lông bay đom sậy gróp bịch nơ nương đáy bay mưa mân khơi ngày nhìn bóng tranh rồi tung vờ ôn tranh óc bị khốn tranh khiên ซอเอาไว้ส่งใบแต่ใบดงกรุ่มย่างบองจันทร์ใสรอลอมเปิลออทไลบองจันทร์กรุ๊ปยา